ខ្ញុំគ្មានសត្រូវទេ I have no enemy. យេយើងជាមិត្តនឹងគ្នាយើងកុំវាយកុំវាយគ្នាវាយផ្ទះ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 អញ្ចឹងហ្គេមហ្នឹងដែរគឺខ្ញុំអាចដោះអាសុនយកមកលេងហើយអត់វាយមនុស្សទេនិយាយទៅវាយតែផ្ទះសុតហ្មងដោយសារតែសុនរបស់ខ្ញុំហ្នឹងគឺគ្មានសត្រូវទេអញ្ចឹងហ្គេមហ្នឹងគេលេងថាចិត្តស្ងប់បាទទោះជាគេវាយគ្នាងាប់មិនក្តៅក៏យើងត្រូវតែឈរស្ងៀមដែរយើងចង់ប្រាប់គេថាយើងគឺគ្មានសត្រូវទេឃើញអាដល់ពេលទៅគេអត់វាយយើងទេដោយសារតែយើងគឺ no enemy ហើយដោយសារតែយើង no enemy ចឹងទៅការងារយើងគឺមានតែដើរលួចផ្ទះនឹងឯងវាយផ្ទះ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 ទៅកូនម្ដងមកគឺមិនចង់ទេតែដោយសារតែគ្រូខាងចេងគឺបខំឲ្យមកលួចផ្ទះគេហើយដោយសារតែជាលោកគ្រូចឹងហើយយើងត្រូវតែស្ដាប់បង្គាប់គាត់បាទយើងត្រូវតែលួចផ្ទះវាយផ្ទះវាយផ្ទះនិយាយវាថាតែប្រហែលហ្នឹងគឺថាសុនខ្ញុំលួចខ្ទេចបាទផ្ទះមកជួងរះយករះយកវាយយកវាយយកពេលទឹកដៃសេរីចាស់ប៉ុណ្ណឹងដែរណែលួចផ្ទះគ្មានអីក៏ដឹងខ្លួនមុនចង់មកតុកក៏តុកមិនជាប់ដែរណែមិនវាយដល់ខ្ទេចអេកុំវាយខ្ញុំខ្ញុំគ្មានសត្រូវទេ I have no enemy. វាយផ្ទះវាយផ្ទះទេកុំវាយខ្ញុំខ្ញុំគ្មានសត្រូវទេ I have no enemy ទេខ្ញុំសុំទោសកុំវាយខ្ញុំទេជួយផងគឺវាយខ្ញុំបងប្អូនវ៉ាយេចិត្តបានសម្រេចគោលម្ដងទៅយកអំពីធွာវាយផ្ទះវាយផ្ទះវាយផ្ទះនិយាយបើថាបានវាយវាយយកវាយយកមានអីឡាស្ទីគេមកវាយខ្ញុំបណ្ដោយទេកុំវាយខ្ញុំតែខំតស្មានបាននៅវាយទៅនៅបរតាមានអីម្ចាស់គេមកបុកគ្មានចូលទេដោយសារតែមិនបានទៅនៅបរតាអញ្ចឹងទៅខ្ញុំក៏ត្រឡប់ទៅអេតចាយវិញធម្មតាដោយសារគោលម្ដងហ្នឹងគឺចង់ទៅនៅបរតាខ្ញុំក៏ធ្វើការមកបុកផ្ទះគេម្ដងទៀតបានម្ដងហើយអូបបាយពីវាយផ្ទះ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 ឈ្នះហើយនៅវាយទៅបរតាហើយទេគេវាយខ្ញុំហើយជួយហើយបើនិយាយពី fan នេះខាងគេវិញនិយាយពីគុំខ្ញុំដល់តែដេញវាយឡូណាតែសុនខ្ញុំកាន់សើ10អញ្ចឹងមែនណាវាយអត់មានក្រែងចិត្តឯងបន្តិចហ្មងហើយហ្នឹងបាយតែភីឲ្យកូនចៅខ្ញុំវាយក៏អស់ឈាមដែរអញ្ចឹងទៅខ្ញុំគ្មានបានប៉ះពាល់ទេគេខ្ញុំឈរតែមើលទេដល់ពេលអស់ឈាមគេលយហ្នឹងតិចគេរត់បាត់ទៅនិយាយទៅសុនខ្ញុំនេះគឺប្រៀបធៀបជាមួយនឹងណាស្មាច់បានមកចូលទៅវាយផ្ទះគេមុខម្ចាស់គេទៀតអឺទុបផ្ទះនោះនោះនោះអាសុនមុខផ្ទះអាសុនមុខផ្ទះអឺនោះរើវាយទៅនៅបនតែវាយផ្ទះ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 អូយ